Trong sầm rạp poster chia plơ cả đầu bênนี้คือข้างtháo bà bànพอ poster ให้คือข้างจุดก้นคือยูเมียนปรามเนี่ยในครั้งนู้นยูเมียนกีฬาการนี้เหมือนเนี้ยบ่าให้นึงกีฬาก็บราบราบุญเนี่ยจังใจผมเลยแต่การบางคนทาสำหรับกีฬาก็ทางจุดก้นแต่บุญเนี่ยคือสไตล์ชื่อมาจัดสายกรอบวัดน็อกเอาชื่อจึงไอ้บ่าประจำสังเวียนน็อกเอาป้นตายมีนเหมือนเนี้ยแต่ก็ชื่อสริจ้าคือได้คู่โซ่ปริศนาบ่ามีนเหมือนเนี้ยนั่งเต้แต่ก็ชื่อสริจ้าแต่บางอย่างพิเคราะห์ดิแต่ก็จวนสังเวียนน็อกเอาคือก็จวนจานยังไงบ่าเหมือนเนี้ยติดบ่าตอนไงน้องสมัยกับสองเพิ่มซีบานbán thôi đây bà nơi tháo tụi tới trong thưa cảm thấy strong bà thì ai ở Gensburg cứ bong một tháng năng ở là khối kỳ bà chân chun đồng năng từ can bong tụi tới mỗi tiết cứ du trong thưa mà đón bà sầm rạp bong đài nấc lấp bà tập trong bà hay sầm rạp cảm thấy Gensburg đại trong thưa chốt cứ trong thưa nó po bà doan cứ khơi trong mày bà ở cảm thấy Gensburg chạy sang đây nơi sập đá đi cứ nâng tới khai cầm pot bà trong bong nơi cầm pot trong chuột kia bà sập đá đi cứ trong từ thưa thì con là tí nút bà cho dừng bàn chuột kia ok แล้วខ្ញុំបងមកកាន់សាច់រឿងបញ្ចប់រឿងសិនបងប្អូនបាទតាក់ទងទៅនឹងកម្មវិធី knock out របស់ Gensburg បាទសហការជាមួយនឹងខាង Town ឥឡូវមុននឹងចូលដល់សាច់រឿងដៃគូតៃម៉ូជាអ្នកណាខ្ញុំសូមកាត់មកកង់សិនបាទដោយសារតែកម្មវិធីនេះក៏វាលោកចូលគុណខ្មែរយ៉ាងណាគឺ A Amrin បាទហើយចប់ A Amrin ចាំខ្ញុំបញ្ចូលតៃម៉ូហើយខ្ញុំបង្ហើបបងប្អូននឹងដឹងហើយបាទថាដៃគូតៃម៉ូជាអ្នកណាអញ្ចឹងតាក់ទងទៅនឹង A Amrin បងប្អូនគាត់បានបង្ហោះនៅលើ page ផ្លូវការរបស់គាត់ហើយគឺអវត្តមានបាទមិនបានប្រកួតទេស្ដាយមែនទេបងប្អូនសម្រាប់ខ្ញុំបងប្អូនដែលខ្ញុំធ្លាប់ទៅសង្វៀនលោកអៅ2ដងដែលខ្ញុំធ្លាប់ខែទៅស្គាល់នៅការរៀបចំបាទបែប professional បាទរបស់ខាងលោកអៅខ្ញុំឃើញបងប្អូនយើងបញ្ចេញមតិថាមូលហេតុដែល Dan សយ៉ាមបាទគាត់មិនទទួលការប្រកួតដោយសារតែជាល្បិចកលជាលេសអីចឹងទៅបងប្អូនសម្រាប់ការប្រកួតនេះគឺខាងលោកអៅគេបានចងក្រងជា story ហើយបានន័យថាមិនមានការប្រែប្រួលទេគឺថ្ងៃទី6នឹងឯងប៉ុន្តែយើងមិនទាន់ដឹងច្បាស់ទេព្រោះខាងលោកអៅក៏អត់ទាន់បញ្ចេញ Dan សយ៉ាមក៏គាត់អត់ទាន់ប្រាប់ដែរថាមូលហេតុអីបានគាត់អវត្តមានប៉ុន្តែយោងទៅតាមបាទការបង្ហោះរបស់ A Amrin បាទគឺបញ្ហាសុខភាពបាទខាង Dan សយ៉ាមមានបញ្ហាសុខភាពហើយខ្ញុំជាអ្នកតាមដាននៅលើទាំង Instagram របស់ Knock Out រួមទាំងកីឡាករ Dan សយ៉ាមខ្ញុំឃើញថាគាត់អត់ដែរហាត់ទេជាទូទៅពេលគាត់ហាត់គាត់បង្ហោះឲ្យយើងមើលអញ្ចឹងខ្ញុំឃើញអូខេគីឡូកន្លែងនេះគេហាត់គេមិនបង្ហោះឲ្យយើងមើលមិនដឹងទេណាប៉ុន្តែខ្ញុំចូលទៅស្រាវជ្រាវច្រើនណាស់ទាំងគ្រូគាត់ទាំងក្លឹបគាត់អីហ្នឹងគាត់ដូចអត់សូវហាត់ដែរមួយរយៈក្រោយដូចគាត់បដ ដោយដែរបាទខ្ញុំឃើញគាត់អាសាផុសដើរលេងបាទអញ្ចឹងគីឡូគេហាត់គេលាក់យើងមិនអញ្ចឹងខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលខ្ញុំបានឃើញនោះគឺខាង Knock Out បានចុះទៅយកព័ត៌មានបាទបានចុះទៅយក record បាទរបស់ Dan សយ៉ាមរួចហើយបងប្អូនតែពិតហើយតានេះបាទអញ្ចឹងខ្ញុំគិតថាគាត់អាចនឹងមានបញ្ហាសុខភាពរបស់គាត់មែនបាទហើយបើគិតទៅមួយអាទិត្យអញ្ចឹងប្រហែលជាគាត់អត់វាយទេនេះបងបាទខាង Knock Out ខាង Knock Out គេចុះទៅធ្វើហើយបាទធ្វើបច្ចុប្បន្នភាពបាទ Dan សយ៉ាមហើយនេះរំធ្វើមិនដឹងនេះបង Dan សយ៉ាមបាទហើយខ្ញុំថតចេះខ្ញុំអត់ចង់ឲ្យជាប់វីដេអូបាទខ្លាចបញ្ហាបាទកាន់តែប្រយ័ត្នកាន់តែខូចបាទពេកនេះបងប្អូនបាទខាង Knock Out គេបានចុះទៅដល់ក្លឹប Dan សយ៉ាមបាទ record Dan សយ៉ាមឲ្យហ្នឹងបងប្អូនបាទប៉ុន្តែខ្ញុំគិតថាមិនមែនជាលេសទេហើយមួយទៀតគាត់ក៏មិនអាចទៅបោកបញ្ឆោតរបស់កម្មវិធី Knock Out បានលេងដែរបងប្អូនបាទអញ្ចឹងសរុបមកវិញគឺ Dan សយ៉ាមជាមួយ A Amrin មិនអាចជួបគ្នានៅថ្ងៃទី6ទេបងប្អូនហើយបើយោងតាមប្រសាសន៍របស់អ្នកគ្រូសសូម៉ាលីគឺអាចនឹងជួបគ្នានៅខែ6វិញបាទអូខេឥឡូវ Dan សយ៉ាមជាមួយ A Amrin បងប្អូនយើងកាត់ចោលប៉ុណ្្នឹងសិនដោយសារតែមិនបានជួបគ្នាទេបាទហើយជួបគ្នាទៅពេលណាបន្តព័ត៌មានច្បាស់ចាំខ្ញុំជម្រាបបងប្អូនប៉ុន្តែតម្រុយដែលយើងបានដឹងនោះគឺអាចនឹងជួបនៅខែ6បាទខែ6តាឥឡូវយើងចូលមកដល់ Knock Out យើងវិញបាទតារាងឥឡូវនៅក្នុងដៃរបស់ខ្ញុំតារាងនៅក្នុងដៃរបស់ខ្ញុំបងប្អូនបាទឥឡូវយើងតាក់ទងនឹងការប្រកួតរបស់កីឡាករជប៉ុនបាទទី1គីឡូ57ដែលប៉ះជាមួយគូរម៉ាក់ច័ន្ទរាជបាទប៉ះជាមួយគូរម៉ាក់ច័ន្ទរាជនេះជាម្ចាស់ខ្សែក្រវ៉ាត់របស់ Knock Out បងរបស់គាត់ប្រកួតចុងក្រោយគឺចាញ់មើលមេឃាបាទពីរអ្នកហ្នឹងគឺបងប្អូនបកកើតបាទបងប្អូនបកកើតណាបាទបងប្អូនតិចច្រឡំថាអ្នកនេះធ្លាប់មកអត់ទេគឺបងរបស់គាត់មកមុនបងរបស់គាត់មកមុនចាញ់មើលមេឃាបាទដូចជាចាញ់មើលមេឃាត្រូវហើយបាទចាញ់នៅកបូលអញ្ចឹងបងមកចាញ់ឥឡូវចាំមើលបងប្អូនម្ដងបាទហើយបងរបស់គាត់នេះជាជើងខ្លាំងមួយរូបធ្លាប់ឈ្នះកីឡាករនឹង10របស់ថៃដូចជានឿនធរណីដូចអីចឹងដល់ពេលមកប៉ះមើលមេឃាថ្ងៃហ្នឹងគឺអត់មានអីមកផាយមើលមេឃាហ្មងបងប្អូនបាទហើយសម្រាប់បងប្អូនរបស់គាត់នេះខ្ញុំធ្លាប់ទស្សនាគាត់ប្រកួតផ្ទាល់ម្ដងថ្ងៃដែលពេជ្រសម្បត្តិបាទហើយនឹងចម្រើនទៅវាយនៅ Knock Out ហើយមុនណាគឺទឹកដៃមិនណាស់ណាទេបាទមកល្មមវាយជាមួយនឹងគូរម៉ាក់ច័ន្ទរាជហើយតែប៉ុន្តែបងបងគូរម៉ាក់ច័ន្ទរាជត្រូវឡើងយូរទឹកដៃប៉ុន្តែគាត់ជាប់រៀនបាទគូរម៉ាក់ច័ន្ទរាជនេះគ្នានៅរៀនការវឹកហាត់មិនគ្រប់គ្រាន់អញ្ចឹងស៊ូកម្លាំងគឺអត់ល្អបាទស៊ូកម្លាំងគឺល្អទេបាទដល់ពេលដែលប៉ះគេដែលកម្លាំងស៊ូអីបុកបន្តិចធ្វើឲ្យគាត់រៀនងាយៗបន្តិចអញ្ចឹងគូរម៉ាក់គាត់មានសមត្ថភាពឯរ៉ហើយខ្ញុំឲ្យមេដៃឲ្យព្រោះគេគាត់នៅសិក្សាបាទគាត់នៅរៀនអញ្ចឹងបងប្អូនដឹងហើយចែកពេលវេលារៀនផងចែកពេលវេលាវឹកហាត់ផងគាត់វាយបានប៉ុណ្ណឹងខ្ញុំគិតថាល្អហើយបាទបើ A Amrin អត់ប៉ះគ្នាចុះអាវខ្ញុំគិតមិនតែប៉ុន្តែខ្ញុំត្រៀមដាក់អាវគូហ្នឹងតែឥឡូវនេះដោយសារតែគាត់អវត្តមានអញ្ចឹងអាវគឺយើងទុកដាក់គូក្រោយបាទចាំមើលគូណាចាំមើលសិនបាទតើគូណាបាទគូណាបងគាត់ដែលចាញ់មើលមេឃាក៏មកដែរជប់នេះឃើញ live ក្នុង IG បាទខ្ញុំបានចូល comment ដែរបាទខ្ញុំចូល comment ដែរបាទ
ខ្ញុំបានចូលខមមិនដែរតាឥឡូវនេះបងប្អូនសូនៗណាបាទខ្ញុំឡាយថាយើង8កន្លះខ្ញុំបិទការឡាយហើយបាទមិនថាមកទេបងប្អូនរយៈនេះអូរវល់ច្រើនតែយ៉ាងណាក៏មិនភ្លេចបងប្អូនដែរខ្ញុំឆ្លៀតបាទឆ្លៀតឡាយនិយាយលេងបងប្អូនយើងតាឥឡូវរឿងច្រើនជុំនេះឥឡូវយើងនិយាយអំពីគីឡូ57.5បាទគោរម៉ាក់ច័ន្ទរីប្រកួតជាមួយកីឡាករជប៉ុនម្នាក់នេះអត់ដែរមកខ្មែរជាម្ចាស់ខ្សែក្រវ៉ាត់ knock out red បាទ knock out red បានន័យថាជាម្ចាស់ខ្សែក្រវ៉ាត់វិញ្ញាសាសេរីបងប្អូនចាំអា red ហ្នឹងសេរី knock out black អាហ្នឹងគឺវិញ្ញាសា kick boxing បាទ knock out unlimited អាហ្នឹងវិញ្ញាសា MMA បាទអញ្ចឹងនៅក្នុងសង្វៀន knock out គេមាន3ខ្សែក្រវ៉ាត់ហ្នឹងមានខ្មៅបាទមាន unlimited បាទហើយនឹងមានមួយទៀតគឺសេរីបាទ red តែមកវាយបានអាហ្នឹងតាមខ្ញុំដឹងដូចជាមាន3ហ្នឹងអញ្ចឹងគូរម៉ាក់ច័ន្ទរីល្មមវាយបងប្អូនបាទមកគូនេះល្មមវាយហើយមកគូទៀតគឺសូតវាសនាបាទសូតវាសនាវាយគីឡូ65ប៉ះជាមួយម៉ាសាសាតូនេះបើតាមហ្នឹងដូចជាអត់ដែរមកខ្មែរដែរបងប្អូនបាទអញ្ចឹងគិតមកដល់ពេលនេះគឺខាងថោនទៅតែបរោះ poster បាន2ហើយគេមានបងប្អូនថាហេតុអីបានបរោះលឹបលោអញ្ចឹងមិនដាក់ប្រាវមកបាទតែពិតគូចាប់រួចបងប្អូនគាត់ថាពេលខ្លះការបរោះត្រូវស្ទង់មើលបងប្អូនដែរអើយអ៊ុតបងប្អូនថាប្រទេសគេមិនដែរអ៊ុតអីច្រើនដាក់មកទៅផ្ទាំងមកដែរបាទហ្នឹងគេផ្សេងយើងផ្សឹងតែអីដែរបងបាទខ្ញុំគិតថាប្រហែលជាម៉ោង10ម៉ោង10អីគឺអាចនឹង poster ចេញអស់ហើយបាទអាចនឹង poster ចេញអស់ហើយដោយសារតែយុគនេះខាងជប៉ុនគេមកទាំងអស់គ្នាអូខេតែឥឡូវកីឡាករដឹងមក2នាក់ហើយបាទបើចូលជាបង្ហើបហើយនិយាយអស់មក admin ស្អប់ការរងចាំណាស់ខ្ជិលចាំថោនការបង្ហើបរបស់ខ្ញុំវាប្រៀបដូចជាការបង្ហើបគូចឹងដូចតែគ្នាទេបងប្អូនបាទដូចតែគ្នាទេព្រោះអីគេបងប្អូនគឺគាត់តាមដានបណ្ដាគាត់ខ្ញុំនិយាយមកឆ្វាតគាត់ដឹងបាត់ហើយបាទខ្ញុំនិយាយមកឆ្វាតគាត់ដឹងបាត់ហើយតែឥឡូវយើងបកទៅកាន់កីឡាករជប៉ុន3នាក់ទៀតបាទមិនបាន2ហើយនៅសល់កីឡាករនេះបាទMakavi Suzuki បាទ Makavi Suzuki នេះក៏អត់ដែរមកខ្មែរដែរបាទត្រៀមប៉ះជាមួយកីឡាករនេះដែលជាជំរឿសជាតិបាទរបស់យើងបងប្អូនបាទបងប្អូនអាចនឹងស្គាល់បាទកីឡាករនេះដែលជាជំរឿសជាតិរបស់យើងនេះគឺគាត់ស្អាតបាទគាត់ស្អាតក្បាច់វាយលយបាទมันមានមិនច្រើនទេបាទជំរឿសជាតិរបស់យើងនិយាយទៅគីឡូ55នេះមានដូចជាតែម្នាក់2នាក់ទេដែលល្អបាទអញ្ចឹងបើតាមខ្ញុំដឹងអានេះប្រហែលមួយតែម្ដងទៅបាទតែប៉ះជាមួយជើងខ្លាំងរបស់គេនេះគឺវតីបាទទូចច័ន្ទវតីអញ្ចឹងបងប្អូនដឹង3ណាដឹង3ហើយឥឡូវ2ទៀតខ្ញុំសុំប្រហែលប៉ុណ្ណេះសិនតៃម៉ូខ្ញុំជឿថាបងប្អូនជាច្រើនកំពុងតែអត់មើលគូតៃម៉ូហើយអានេះប្រហែលមិញប្រហែលតៃមិញមួយហើយអាយ៉ាចាំតិចបងចាំតិចបាទមានរឿងត្រូវនិយាយគ្នាបាទអូយោបងប្អូនបើ page WBC មួយថៃខ្ញុំគេបង្ហោះថា dear friend បាទសួស្ដីមិត្តឬក៏អ្នកចិត្តខាងអីចឹងណា This is no development of WBC គុនខ្មែរ This belt is a special gift from the WBC president in Mexico for a Western boxing event in Cambodia បាទអាយ៉ាមកចេះបាទខ្ញុំចូលមើលសិន page នេះ page ធំ page ទូចបាទឥឡូវខាងថៃកំពុងតែស្រែស្រង់ហើយ WBC បាទអេមិញឥឡូវបញ្ចប់បើយើងសិនបញ្ចប់ការងារយើងសិនបាទចាំនិយាយរឿង WBC មួយថៃឃើញគេបង្ហោះpage គេ follow ប្រហែល6សែនដែរនេះបងបាទគេបង្ហោះរូបបកញ៉ាសញ្ញថនទៀតតាឥឡូវរឿងគេទុកម្ដងឥឡូវយើងនិយាយរឿងយើងតាឥឡូវយើងនិយាយរឿងយើងសិនបាទមិនបាន3គូណាបងបាទមួយគូទៀតបាទគីឡូ63.5គាត់មានឈ្មោះថា Yuta Shigimori បាទកីឡាកររូបនេះប្រកួតចុងក្រោយរបស់គាត់គឺចាញ់នៅសង្វៀនវ័នលុម្ពិនីបាទថ្មីបងប្អូនប្រកួតចុងក្រោយរបស់គាត់ចាញ់នៅសង្វៀនវ័នលុម្ពិនីថ្មីប៉ុន្តែបងប្អូនចាំអត់ថ្ងៃមួយដែលកីឡាករជប៉ុនមកវាយនៅខ្មែរបាទគឺមានតែគាត់មួយទេដែលឈ្នះគឺគាត់ឈ្នះបងចាំរតនាបាទអញ្ចឹងកីឡាករជប៉ុនរូបនេះគឺជាម្ចាស់ខ្សែក្រវ៉ាត់ច្រើនស្ថាប័នមែនទេបងប្អូនសូម្បីតែវិញ្ញាសា kick boxing ក៏គាត់បានខ្សែក្រវ៉ាត់ដែរគាត់បាន knock out leg បងប្អូនឥឡូវខ្ញុំចូលមើលបងប្អូនមួយបាទគាត់ធ្លាប់មកខ្មែរយើងម្ដងបងប្អូនបាទធ្លាប់មកខ្មែរយើងម្ដងនេះបាទឈ្មោះគាត់ Yuta បងប្អូនបាទអានេះខ្សែក្រវ៉ាត់3នេះអត់ទាន់បញ្ចូល knock out red knock out black ទេអញ្ចឹងគាត់ទាំងអស់គាត់មាន5បងប្អូនទាំងអស់គាត់មាន5បាទធ្លាប់មកខ្មែរម្ដងគឺគាត់ឈ្នះបងចាំរតនាហើយប្រកួតចុងក្រោយបំផុតរបស់គាត់នេះគាត់ទៅចាញ់ថ្មីបាទចាញ់នៅវ័នលុម្ពិនីបងប្អូនតែចាញ់ញាក់សាច់បាទវាយទៅវាយមកល្អមើលបាទគាត់ទៅនេះវាយនៅសង្វៀនវ័នលុម្ពិនីបាទវាយគូទីប្រហែលហ្នឹងមុននេះវាយគូទី2បាទចាញ់អាលីគូយូគូបាទចាញ់គូទីគាត់វាយគូទី2កាលពីថ្ងៃទី14បាទថ្ងៃទី14វិភាគមកទៅចាញ់បងប្អូនបាទនេះជារូបដែល poster គេដាក់មកថ្ងៃមុនណាអញ្ចឹងគាត់ប៉ះ BA Gensberg ហើយគីឡូ63កន្លះនេះដូចជាមានមិនច្រើនទេបងប្អូនអញ្ចឹងខ្ញុំនិយាយប៉ុណ្ណឹងគឺបងប្អូនដឹងបាត់ហើយមែនអត់បាទថាគាត់ប៉ះអ្នកណាមែនអត់បាទព្រោះ BA Gensberg គីឡូ63កន្លះនេះមានអត់ច្រើនទេបាទ BA Gensberg គីឡូ63កន្លះគឺមានមិនច្រើនទេអញ្ចឹងពេលខ្លះបងប្អូនថាមានមិនប្រាប់អស់មកបាទពេលខ្លះមិនបាច់ចាំប្រាប់អស់ទេប្រាប់តែប៉ុណ្ណឹងគឺបងប្អូនដឹងហើយឥឡូវខ្ញុំចង់ដឹងបងប្អូនវិញថាបងប្អូនដឹងអត់តើបងប្អូនដឹងអត់បាទជាអ្នកណាគេបាទ BA Gensberg ឥឡូវសុំមើលខមមិនមួយបាទសុំមើលខមមិនបងប្អូនតិចមើលបាទកីឡាកររូបនេះប្រវត្តិរបស់គាត់
ខ្ញុំហ៊ាននិយាយថាក្នុងប្រឡោះ63កន្លះនេះលំដាប់អស់តោះហើយបាននៅសង្វៀន knock out របស់គាត់ហើយបើនិយាយពីសង្វៀន knock out វាមិនមែនជាសង្វៀនលេខ1របស់ជប៉ុនទេប៉ុន្តែអាចចាត់ទុកថាជាសង្វៀន grade លេខ3លេខ4ដែរបាទព្រោះនៅជប៉ុនគេមាន Rai គេមាន K1 មានអីចឹងបាទប៉ុន្តែសង្វៀន knock out នេះក៏សម្បូរដោយជើងខ្លាំងដែរសម្បូរច្រើនបងប្អូនបាទអូបងប្អូនក៏បាននេះបាទមកហើយបាទ BA បាទផលសុភ័ណ្ឌអាយ៉ាបាទមានផលសុភ័ណ្ឌទៀតបាទមើលមេឃា1លាន%បាទអីគូនេះល្មមដាក់អាវបងប្អូនបើសិនជាជួបមេឃាល្មមដាក់អាវបងប្អូនតាអូរឿងច្រើនឥឡូវនិយាយតែមួយមិនទាន់អស់ហ្មងតាទៅបន្តទៀតបាទខ្ញុំឡាយទៅម៉ោង 9 កន្លះបងមួយទៀតគឺតាក់ទងនឹងតៃម៉ូអូយតៃម៉ូមួយរយៈនេះគឺថាញាក់សាច់តែម្ដងបងប្អូនបាទតៃម៉ូគឺធ្លាប់ចាញ់កីឡាករខ្មែរតែម្នាក់គត់បាទចាញ់អ្នកណាបងដឹងហើយគឺចាញ់ពេជ្រសម្បត្តិប៉ុន្តែកីឡាករជប៉ុនរូបនេះបានវិវត្តខ្លួនបាទបានវិវត្តខ្លួនល្អមែនទេនិយាយទៅទាំងបច្ចេកទេសទាំងអាវុធបាទល្អហើយពាក្យតែតៃម៉ូតែងតែនិយាយគឺគាត់សង្ឃឹមឈ្នះគ្រប់ប្រកួតទី1ទី2តែងតែនិយាយថាខ្ញុំចង់បានអ្វីដែលថ្មីបងប្អូនខ្ញុំតែងតែចង់បានអ្វីដែលថ្មីអញ្ចឹងកុំឲ្យអូកាឡាមិនបន្លាយកាយប្រឡងស្រីស្រងដៃគូរបស់តៃម៉ូគឺជាកីឡាករមួយរូបដែលមួយរយៈក្រោយនេះបាទគាត់វាយនោះគឺឈ្នះសន្លប់សឹងគ្រប់ប្រកួតបាទប៉ុន្តែក៏មានចាញ់ដែរតែចាញ់តិចបាទចាញ់តិចជាប្រភេទកីឡាករឆ្វេងបាទហើយបងប្អូនដែលធ្លាប់តាមដាននៅលើ page របស់ខ្ញុំគឺខ្ញុំធ្លាប់ប្រាប់ហើយបាទថាគាត់ជានរណាណាបាទជានរណាអញ្ចឹងគឺម្នាក់នឹងហើយបងប្អូនបាទឆ្វេងគីឡូ67មានអត់ច្រើនទេបងប្អូនរកកីឡាករវាយឆ្វេងបាទហើយគាត់ទៅប្រកួតនៅក្រៅប្រទេសថ្មីបាទអញ្ចឹងគឺបងប្អូនអាចដឹងដែរអានេះខ្ញុំបើហៅប៉ុណ្ណឹងបងប្អូនដឹងណាបាទហើយបើមានអីប្រែប្រួលទៀតចាំយើងប្រែប្រួលទាំងអស់គ្នាពេលខ្លះយើងអត់ទាន់ប្រាប់បងប្អូន 100% សារខ្លាចមានការប្រែប្រួលប៉ុន្តែអ្វីដែលខ្ញុំលើកឡើងបងប្អូនដឹងហើយតាំងពីដើមគឺយើងមាន reference របស់យើងតែបើមានការប្រែប្រួលយ៉ាងណានោះចាំមើលបន្តទៀតអញ្ចឹងសម្រាប់ខ្ញុំគិតថាមកលើកនេះ5នាក់អាចថាយើងឈ្នះ3គិតថា3ថ្ងៃមុនគុនខ្មែរប៉ះអាមេរិកខ្ញុំថាឈ្នះ3-2បាទខ្ញុំថាឈ្នះ3-2ហើយក៏លទ្ធផលយើងឈ្នះបានតែ4ឈ្នះ4យើងចាញ់1វិញបាទលើកនេះខ្ញុំថាយើងនឹងឈ្នះ3ចាញ់2បងប្អូនបើហៅប៉ុណ្ណឹងមិនបាច់ចាំនិយាយឈ្មោះទេបាទគឺបងប្អូនយើងនឹងដឹងហើយបាទថាជាអ្នកណាបាទថានឹងជាអ្នកណាណាអញ្ចឹងសម្រាប់គូនេះនៅពេលដែលចេញ poster ផ្លូវការខ្ញុំនឹងវិភាគជូនបងប្អូនយើងម្ដងទៀតក៏ប៉ុន្តែសម្រាប់ការប្រកួតបាទខ្ញុំគិតថាភាគរយអាចតៃម៉ូលើយើងបាទតៃម៉ូលើយើងហើយគូនេះរៀងលើយើងបាទប៉ុន្តែយ៉ាងណាអាវុធមានដូចគ្នាបងប្អូនហើយមួយរយៈនេះគាត់វាយក៏កម្រចាញ់បាទអញ្ចឹងយើងចាំតាមដានបងប្អូនគ្នាណាបាទអញ្ចឹង team knock out នឹងមកដល់ខ្មែរយើងយប់នេះម៉ោង 12ហើយបងប្អូនដឹងណាប៉ុណ្ណឹងបាទនិយាយទៅ fan បណ្ដាគ្រាន់តែឲ្យត្រេប៉ុណ្ណឹងគាត់ដឹងហើយចាំមិនហ៊ានមែនបងបាទបងប្អូនឥឡូវយើងចូលដល់ទី2គឺតកតងនឹងកំណប់គុនខ្មែរនេះមានកីឡាករ3រូបដែលគាត់ចូលលេងបាទគាត់ចូលលេងបងប្អូនបាទគាត់ចូលលេងហើយក៏របូតមួយបាទគឺស្ដេចតកែធនមណាគឺគាត់បានរបូតមួយបាត់ហើយបងប្អូនបាទអញ្ចឹងបានអ្នកទី2គឺហុងសវណ្ណចន្ទសទ្ធីកាលពីសប្តាហ៍កន្លងទៅនេះហុងសវណ្ណចន្ទសទ្ធីបានសោមួយហើយបាទបានសោមួយហើយរងចាំម្នាក់ទៀតគឺខំកូនខ្លាបាទអញ្ចឹងបើតាមខ្ញុំដឹងគឺបើកូនខ្លាឈ្នះបាទគាត់មិនមែនទៅវាយជាមួយហុងសវណ្ណចន្ទសទ្ធីទេគឺអ្នកទាំងពីរនឹងចាក់សោរោមគ្នាបាទអាចថាក្នុងពេលតែមួយហើយអត់មើល9អញ្ចឹងបើខំកូនខ្លាឈ្នះនៅសប្តាហ៍នេះបាទកូនខ្លានឹងអត់មើលរង្វាន់ជាមួយហុងសវណ្ណចន្ទសទ្ធីហើយរង្វាន់នោះនឹងចែកគ្នាជា2បាទអត់ប្រកួតគ្នាទេបាទអញ្ចឹងបងប្អូនចាំមើលសិនហើយបើកូនខ្លាសប្តាហ៍នេះចាញ់បាទកំណត់គុនខ្មែរនោះនឹងបានទៅលើបាទនឹងបានទៅលើនរណានឹងបានទៅលើហុងសវណ្ណចន្ទសទ្ធីតែឯងទេបងប្អូនណាអញ្ចឹងអ្នកចាញ់គឺអត់សិតឥឡូវនេះហុងសវណ្ណចន្ទសទ្ធីកំពុងតែអត់បាទហុងសវណ្ណចន្ទសទ្ធីធ្លាប់បានរង្វាន់រយៈមួយបាទពី Gainsbourg គឺឡានបាទគឺឡានអញ្ចឹងសម្រាប់ហុងសវណ្ណចន្ទសទ្ធីបើគាត់ចាំអត់បាទគាត់ចាំអត់បើសិនជាកូនខ្លាចាញ់គឺហុងសវណ្ណចន្ទសទ្ធីយកតែឯងបងប្អូនបាទអញ្ចឹងកូនខ្លាប៉ះអ្នកណាសប្តាហ៍នេះចាំអត់មើលមកគ្នាបងប្អូនបាទ